្នាបងគេមកឃើញបីហើយគេក៏បានសុំអូនរកការទៀតហេតុអីបានជាអូនចង់ចាក់ចេញពីគេទៀតខ្ញុំអត់ចង់រស់នៅជាមួយនោះនេះក៏ទេសូលីកាហេតុអីក៏អូនចង់ចាក់ចេញពីបងអឺលោកផ្លឹកអីហ្នឹងមិនហើយគេថាមិនខ្លះហ្នឹងណានេះមិនអាចមានផ្ទៃពោះបានទេគេពិតជាលែងត្រូវការខ្ញុំហេមកពីម៉ាក់មិនល្អនិយាយច្រើនពេកខ្ញុំដឹងមុនហេថាវាប្រកាសជាបែបនេះខ្ញុំស្មានត្រូវហេអ្វីដែលគួរមកវាត្រូវតែមកហេខ្ញុំទ្រាំឆ្អែតហើយព្រោះតែស្រឡាញ់ខ្ញុំអត់ធ្មត់លេបថ្មលេបគ្រោះធ្វើរឿងល្ងងខ្លាំងជាច្រើនដើម្បីខាត់អូនទុកនៅក្បែរខ្លួនរឿងឆាពីពីពីចៃដនមានតែជុំទស្សនារៀងរាល់ថ្ងៃច័ន្ទអង្គារពុទ្ធចាប់ពីម៉ោង8ដល់ម៉ោង9យប់នៅលើកញ្ចក់ទូរទស្សន៍ HD TV